បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតហើយថ្ងៃនេះដែរខ្ញុំនឹងចែករំលែកអំពីដំណើរការនៃការចូលស្ថានទូតសម្ភាសន៍របស់ខ្ញុំហើយថាតើមានសំណួរអ្វីខ្លះដែលខ្ញុំឆ្លាតចេញគឺនៅក្នុងនោះមិនមែនសុទ្ធតែខ្ញុំឆ្លើយទៅបានទាំងរលូននោះទេគឺមានសំណួរមួយចំនួនគឺខ្ញុំឆ្លើយមិនត្រូវហើយគឺកាំងតែម្ដងខ្ញុំប្រាប់គេថាមិនចាំមិនចេះតែម្ដងបាទមិនដឹងតែម្ដងបាទបន្ទាប់ពីទទួលបានលិខិតណាត់សម្ភាសន៍ពីស្ថានទូតនៅថ្ងៃទី7 ខែវិច្ឆិកាហើយអ្វីដែលខ្ញុំត្រូវធ្វើនោះគឺត្រៀមខ្លួនថតរូបថ្មីនៃសមាជិកទាំងអស់ដែលត្រូវចូលស្ថានទូតសម្ភាសន៍ទៀងផ្ទាត់ឯកសារឡើងវិញដើម្បីឲ្យប្រកាសថាឯកសារទាំងអស់នោះគ្មានកន្លែងណាដែលខ្វះចន្លោះនិងមិនគ្រប់ជ្រុងជ្រៅនោះទេបន្ទាប់ពីត្រៀមឯកសារអស់ទាំងនោះរួចរាល់ថ្ងៃសម្ភាសន៍ក៏បានមកដល់នៅពេលដែលយើងទៅស្ថានទូតណាត់សម្ភាសន៍នោះគឺគេណាត់នៅម៉ោង8ប៉ុន្តែម៉ោង7ខ្ទង់10ជាងនាទីគឺខ្ញុំបានទៅដល់មុខស្ថានទូតហើយដើម្បីអង្គុយរង់ចាំការអង្គុយរង់ចាំគឺមិនមែនអង្គុយរង់ចាំនៅខាងក្នុងស្ថានទូតទេគឺក្រៅរបងស្ថានទូតគឺនៅក្រោមដើមឈើមានកៅអីអ្នកគេរស់ស៊ីនៅនឹងគេដាក់កៅអីឲ្យយើងអង្គុយនៅទីនោះដើម្បីអង្គុយទៅព្រោះតែកុំភ្លេចបង់លុយបង់កាក់ផងម្នាក់ដូច500ទៅប្រហែលជា1000ខ្ញុំចាំមិនច្បាស់ទេសំទោសផងណាចាំប្រហែលជា1000កៅអីនោះបាទអញ្ចឹងនៅពេលដែលឃើញសន្តិសុខគេចេញមកប្រកាសឲ្យពេលឲ្យយើងចូលទៅតម្រង់ជួរគឺយើងចូលទៅតម្រង់ជួរក្នុងការតម្រង់ជួរនោះមានជា2ជួរគឺជួរទី1សម្រាប់ទៅលេងជួរទី1ទៀតនោះគឺសម្រាប់ទៅរស់នៅសម្រាប់ខ្ញុំជាអ្នកជាប់ឆ្នោតគឺខ្ញុំចូលទៅជួរដែលសម្រាប់ទៅរស់នៅក៏ប៉ុន្តែនៅពេលដែលតម្រង់ជួរនោះក៏ខ្ញុំជួបរឿងមួយដែលខ្ញុំនឹកស្មានមិនដល់គឺនៅពេលដែលឈរទៅដល់កន្លែងយើងតម្រង់ជួរហើយទៅដល់កន្លែងយើងដែលត្រូវជួបគេផ្ដល់ឯកសារអីគ្រប់យ៉ាងឲ្យគេហើយវាចែកដល់លិខិតណាត់សម្ភាសន៍របស់យើងមានឈ្មោះកូន2នាក់ជាមួយនឹងប៉ាសពតឈ្មោះប៉ាសពតរបស់កូននឹងគឺមិនត្រូវគ្នាទេអញ្ចឹងនេះជាបញ្ហារបស់ខ្ញុំទី1នៅពេលដែលចាប់ផ្ដើមមិនទាន់នឹងបានចូលក្នុងរបងស្ថានទូតផងវាជាឧបសគ្គទី1គឺឈ្មោះកូននិងឈ្មោះនៅក្នុងប៉ាសពតគឺខុសគ្នាដាច់ផឹងហើយខុសមិនមែនខុសតែម្នាក់ទេគឺខុសកូនទាំង2នាក់កូនទី1និងកូនទី2អញ្ចឹងនៅពេលដែលគេពិនិត្យឯកសាររួចគេសួរចោះសួរឡើងគេឲ្យយើងទៅចាំគេឲ្យយើងគេរុញយើងពីផាត់យើងទៅមួយកន្លែងឲ្យយើងទៅឈរនៅខាងក្រៅអញ្ចឹងជាកង្វល់មួយព្រាមប៉ុន្តែកន្លែងនេះគឺខ្ញុំបានត្រៀមចិត្តពីផ្ទះរួចហើយថាវានឹងជាឧបសគ្គមួយសម្រាប់ខ្ញុំប៉ុន្តែខ្ញុំមិនសូវជាបារម្ភខ្លាំងទេប៉ុន្តែដោយសារតែយើងបានដឹងពីផ្ទះរួចហើយពីព្រោះកន្លែងខុសនេះគឺនៅពេលដែលខ្ញុំបំពេញឆ្នោតដំបូងគឺខ្ញុំគ្មានប៉ាសពតទេកន្លែងនេះឧបសគ្គកន្លែងនេះគឺពេលដែលខ្ញុំបំពេញឆ្នោតដំបូងលេងឆ្នោតដំបូងគឺខ្ញុំមិនមានប៉ាសពតដើម្បីជាអំណះអំណាងដើម្បីយោងទេជាឯកសារយោងទេគឺយើងទៅសេឈ្មោះកូនទៅតាមអ្វីដែលយើងចង់ទៅសេអញ្ចឹងនៅពេលដែលយើងជាប់ឆ្នោតទៅធ្វើប៉ាសពតយើងចាប់ដើមលំអិតទៅលើឈ្មោះកូនឲ្យវាត្រឹមត្រូវនៅពេលនោះគឺឈ្មោះនៅក្នុងប៉ាសពតនិងឈ្មោះនៃការលេងឆ្នោតវាអត់ត្រូវគ្នាបាទអញ្ចឹងអានេះយើងដឹងខ្លួនឯងពីផ្ទះរួចហើយថានឹងមានបញ្ហានៅកន្លែងនេះពីព្រោះលិខិតណាត់សម្ភាសគេយកឈ្មោះនៅពេលដែលលេងឆ្នោតមិនមែនយកឈ្មោះនៅពេលដែលយើងដាក់ហ្វមពី DS 260មកប្រើទេលិខិតណាត់សម្ភាសនោះគឺយកឈ្មោះដែលយើងបានដាក់ឆ្នោតដំបូងយកមកប្រើកន្លែងនេះអ្នកទាំងអស់គ្នាកន្លែងនេះគឺគេយកឈ្មោះនឹងអញ្ចឹងនៅពេលដែលឧទាហរណ៍ថាអ្នកក្រោយបើសិនជាឃើញថាឈ្មោះនៅជាប់ឆ្នោតឈ្មោះនៅគេពេលដែលលេងឆ្នោតខុសបានប៉ុន្តែនៅពេលដែលបំពេញ form DS 260កុំខុសកុំឲ្យមានខុសអីសោះអូខេអញ្ចឹងបកទៅកន្លែងឈរតម្រង់ជួរវិញខ្ញុំឈរតម្រង់ជួរចាំខ្ទង់15ទៅ20នាទីប្រហែលជា20នាទីក៏គេឲ្យយើងដើរចូលអញ្ចឹងការដើរចូលទៅយើងធ្វើទៅតាមនីតិវិធីគេនៅក្នុងនឹងចុះត្រឹមណាគេឲ្យ scan គេឲ្យដោះឯកសារអីខ្លះដាក់ឯកសារអីខ្លះយើងធ្វើទៅតាមនឹងទៅបាទខ្ញុំអត់បាច់រៀបរាប់ទេប៉ុន្តែគេនឹងឲ្យដកនេះដកនោះ scan នឹងវិលខ្លួនខ្សែក្រវ៉ាត់យកល្អមិនបាច់ពាក់ទៅទេបាទអ្នកទាំងអស់គ្នាស្លៀកខោតឹងហើយនោះបាទពីព្រោះត្រូវដោះខ្សែក្រវ៉ាត់ចេញទៀតអញ្ចឹងកុំឲ្យវាអញញ៉ៃស្មុកស្មាញអញ្ចឹងយើងដកខ្សែក្រវ៉ាត់ចេញទៅហើយឯកសារនោះទៀតសោតក៏កុំរៀបឲ្យស្មុគស្មាញពេកព្យាយាមរៀបជា folder មួយឲ្យវាត្រឹមត្រូវហើយមានផ្នត់របស់វាថាយើងបើកកន្លែងណាក៏ឃើញអំពីឯកសារដែលយើងចង់បានមិនមែនបើករាវគេចង់បានសបុតកណ្ដាលបើករាវតម្រាំតែប៉ះនោះទេ
អញ្ចឹងយើងព្យាយាមត្រៀមឲ្យស្អាតបាតខ្លួនឯងគេចង់បានអីយើងបើកកន្លែងហ្នឹងនៅពេលដែលចូលទៅដល់ក្នុងគឺយើងត្រូវតែទៅដល់កន្លែងចាប់លេខជាមុនយើងចាប់លេខយើងចូលទៅរកប្រឡោះចាប់លេខនៅពេលដែលបានលេខហើយគឺយើងយកមកអង្គុយរង់ចាំអញ្ចឹងការអង្គុយរង់ចាំគឺវាមិនខុសពីការរង់ចាំទៅបង់លុយនៅធនាគារបង់លុយទឹកភ្លើងទេវាដូចតែគ្នាអញ្ចឹងរង់ចាំហើយយើងនឹងទទួលបានការហៅពីគេថាអូលេខរៀងប៉ុណ្ណេះឬក៏យើងមើលទៅថាដល់លេខរៀងយើងហើយនៅអញ្ចឹងបើឃើញលេខរៀងយើងថាដល់ឬក៏គេហៅទៅប្រឡោះណាក៏យើងទៅប្រឡោះនោះចុះអញ្ចឹងប្រឡោះទី1គឺយើងត្រូវបង់លុយសិនបាទហើយដំណាក់កាលហ្នឹងតាមពិតទៅអ្នកទាំងអស់គ្នាទៅដល់ក្នុងហ្នឹងទៅអត់មានអីកន្លែងដែលពិបាកយល់ទេពីព្រោះមានជា step by step របស់គេនៅហ្នឹងហើយទោះបីជាយើងមិនចេះសោះក៏យើងនឹងអាចធ្វើបានដែរណាប៉ុន្តែអ្វីដែលត្រូវធ្វើសំខាន់គឺកន្លែងចាប់លេខបើអ្នកទាំងអស់គ្នានៅតែអង្គុយស្មឹងអត់បានចាប់លេខទេវាគាត់ជាពិបាកអញ្ចឹងនៅពេលដែលចាប់បានលេខហើយគឺគេនឹងមានដំណើរការបន្តឲ្យយើងដឹងហើយឬក៏យើងមិនពិបាកយល់ទៀតទេបាទអញ្ចឹងខ្ញុំក៏សូម skip step នឹងដែរបាទអញ្ចឹងដល់វគ្គសម្ភាសអ្វីខ្លះដែលជាការសម្ភាសសួរនាំរបស់គេអញ្ចឹងគេសួរក្រៅតែពីឈ្មោះគេសួរថ្ងៃខែឆ្នាំកំណើតគេសួរថាយើងមានកូនប្រមាណនាក់កន្លែងនេះខ្ញុំឆ្លើយថាខ្ញុំមានកូន5នាក់ខ្ញុំឆ្លើយថា5នាក់គេសួរកូនណាគេសួរកូនប្រមាណនាក់តែខ្ញុំឆ្លើយថា5នៅពេលនោះខ្ញុំគ្រាន់តែថាខ្ញុំស្ដាប់វាមិនច្បាស់អញ្ចឹងក៏ខ្ញុំឆ្លើយ5ទៅគេសួរបញ្ជាក់បាទថាកូនបាទខ្ញុំអូកូនតែ3ទេនេះជាកន្លែងដែលខ្ញុំខុសទី1បាទបន្ទាប់មកគេនៅតែឲ្យយើងរៀបចំឯកសារអីបន្តទៀតទៅហើយដើម្បីយកឯកសារនឹងទៅចូលមន្ត្រីបន្តទៀតគេបានសួរបញ្ជាក់យើងដែរថាយើងមានផុសតាងអ្វីដើម្បីដាក់ជូនមន្ត្រីស្ថានទូតយើងឲ្យយើងឲ្យដឹងថែមទៀតទេដែលយើងចង់បន្ថែមណាកន្លែងនេះកន្លែងលើសពីធម្មតាឯកសារដូចជាសបុតកណ្ដាលតញ្ញាណប័ណ្ណសបុតពីអីអស់ហ្នឹងគឺគេត្រូវការហើយប៉ុន្តែអ្វីដែលលើសពីមិនធម្មតាគឺទី1គេសួរថាយើងធ្លាប់ទៅប្រទេសណាលើសពី2ឆ្នាំបើមានដាក់ទី2ចំណុចដែលខ្ញុំចាប់អារម្មណ៍គឺមានអ្វីដែលចង់បញ្ជាក់ជូនមន្ត្រីស្ថានទូតនេះជាឱកាសល្អដែលខ្ញុំធ្លាប់ធ្វើវីដេអូលោកមុននិយាយដែរនៅក្នុង Facebook គឺឱកាសល្អត្រង់ថានេះជាឯកសារលើសពីការត្រូវការរបស់គេប៉ុន្តែវាជាប្រយោជន៍មួយសម្រាប់យើងអញ្ចឹងខ្ញុំឆ្លងកាត់វគ្គខ្លីៗបានមួយចំនួនធំដែរអញ្ចឹងខ្ញុំដាក់ជូនគេទៅដើម្បីឲ្យគេមើលមកថាយើងក៏មិនមែនជាបុគ្គលមួយដែលទំនេរអត់ធ្វើការតែមួយមុខគត់នោះដែរគឺយើងមានការងារធ្វើហើយយើងនៅឆ្លៀតរៀនវគ្គខ្លីៗបណ្ដុះបណ្ដាលផ្សេងនេះជាផ្នែកមួយបង្កើនអារម្មណ៍អ្នកសម្ភាសយើងឲ្យយើងយល់ថាបុគ្គលយើងជាមនុស្សដែលធ្វើការហើយឆ្លៀតរៀនសូត្រថែមទៀតវាអាចជាប្រយោជន៍នៅក្នុងការផ្ដល់ទិដ្ឋាការឲ្យយើងដែរបាទអ្នកទាំងអស់នេះមានបន្ថែមចុះបាទបន្ថែមឲ្យបានច្រើនទៅបាទតែបើគេមិនសួរបន្ថែមទេយើងមិនបាច់ញាត់ឯកសារចូលថែមទេកុំឲ្យលើសតម្រូវការអ្វីដែលខ្ញុំនិយាយនេះគឺគេសួរយើងបានយើងដាក់បានបន្ទាប់មកទៀតគេសួរអ្វីខ្លះគេសួរដូចជារៀបអាពាហ៍ពិពាហ៍នៅថ្ងៃណាខែណានៅឯណាធ្វើនៅឯណាបាទថ្ងៃខែឆ្នាំកំណើតកូននីមួយអាហ្នឹងសិតតែជាព័ត៌មាននៅក្នុងរបស់យើងទាំងអស់ហើយយើងត្រូវតែទន្ទិញឲ្យចងចាំពីផ្ទះមកទន្ទិញឲ្យចាំមកទាំងអស់ហ្នឹងទន្ទិញព័ត៌មានលម្អិតរបស់យើងទាំងអស់ហើយគេសួរថាដាក់ឆ្នោតតាមណាអ្នកណាជាអ្នកបំពេញ DS 260ឲ្យយើងឆ្លើយការពិតទាំងអស់ត្រង់ល្អជាងមិនត្រង់រក្សាភាពត្រង់ឲ្យបានច្រើនស្មោះត្រង់បាទឆ្លើយនៅសំណួរអ្វីដែលជាការពិតបាទដើរដល់ផ្លូវតល់អ្នកទាំងអស់គ្នាគិតថាមុននឹងចូលសម្ភាសមិនអាចដាក់ត្រង់បានអានឹងជាករណីរបស់អ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំពិតជាលើកទឹកចិត្តឲ្យរក្សាភាពស្មោះត្រង់ទៀងត្រង់ជាងកុហកអញ្ចឹងនៅថ្ងៃសម្ភាសនោះដែរគឺមានទៅជា2គ្រួសារខ្ញុំហើយនិងគ្រួសារមួយទៀតគាត់លេខរៀងទៀតជាងខ្ញុំទៀតគ្រួសារគាត់ទី1ចូលសម្ភាសមុនគាត់ធ្លាក់ពេលនោះខ្ញុំមានអារម្មណ៍មួយបារម្ភហើយភ័យដែរឃើញគាត់ជាគ្រួសារមួយដែរគាត់មានកូន2
ធំហើយតែគាត់សម្ភាសធ្លាក់ហើយខ្ញុំមានភ័ព្វសំណាងជាប់ប៉ុន្តែមិនមែនថាខ្ញុំឆ្លើយនឹងត្រូវទាំងអស់ឯងមុននោះខ្ញុំឆ្លើយបានខុសមួយហើយខ្ញុំឆ្លើយខុសមួយហើយត្រង់គេសួរកូនតែខ្ញុំឆ្លើយច្រាស់ខ្ញុំស្មានអាសុសមាជិកទាំងអស់មានប្រហែលអ្នកតែ15អូខេឥឡូវដល់ដំណាក់កាលបន្ទាប់មកទៀតគឺចូលទៅដល់មន្ត្រីចុងក្រោយគឺជនបរទេសជាអ្នកសួរយើងនៅពេលនោះគេសួរយើងអាចនិយាយភាសាអង់គ្លេសបានទេគឺខ្ញុំទោះបីខ្ញុំនិយាយបានខ្លះតិចតួចទេប៉ុន្តែឲ្យប្រកបគឺខ្ញុំសុខចិត្តយកខ្មែរគឺមានគេបកប្រែឲ្យទីមួយដែលគេសួរខ្ញុំគឺខ្ញុំដឹងក្នុងចិត្តរួចហើយថាគេនឹងអាចសួរអញ្ចឹងហេតុអ្វីខ្ញុំដឹងពីព្រោះខ្ញុំប្រើការគិតមួយបែបថាយកចិត្តទុកដាក់ទៅលើអ្វីជាបញ្ហារបស់ខ្លួនឯងគឺមែនចេញនៅក្នុងសំណួរនឹងមែនហេតុអ្វីបានជាឈ្មោះកូននៅក្នុងការលេងឆ្នោតនោះហើយនឹងក្នុងប៉ាសពតនេះវាផ្សេងគ្នាហេតុអីបានឈ្មោះពីរផ្សេងគ្នាចម្លើយរបស់ខ្ញុំគឺការដែលខ្ញុំលេងឆ្នោតគឺខ្ញុំបំពេញដោយមិនមានឯកសារយោងទេបន្ទាប់ពីខ្ញុំបានជាប់ឆ្នោតខ្ញុំធ្វើប៉ាសពតថ្មីខ្ញុំទៅសេថ្មីការលេងអត់មានឯកសារយោងទេចេះតែដាក់ទៅកន្លែងហ្នឹងគេខ្មែរយើងគាត់យកបកតទៅកន្លែងហ្នឹងខ្ញុំចេះតែសេសិនទៅអញ្ចឹងណានេះជាបញ្ហាមួយដែលខ្ញុំឆ្លើយអញ្ចឹងក៏ខ្ញុំមិនដឹងត្រូវខុសដែរប៉ុន្តែគេប្រហែលជាអាចទទួលយកបានហើយបានគេឲ្យទៅការអញ្ចឹងបន្តមកទៀតគឺខ្ញុំឆ្លើយមិនចេញតែម្ដងនេះជាកន្លែងដែលខ្ញុំឆ្លើយមិនចាំគេសួរថារៀបការនៅថ្ងៃណានៅខែណានៅខាងណានឹងគឺខ្ញុំឆ្លើយបានដូចសំណួរទី1ដដែលទេប៉ុន្តែមួយទៀតនោះគឺមានគ្នាប្រមាណអ្នកដែលចូលរួមអ្នកទាំងអស់នេះសាកគិតមើលគេសួរថានៅក្នុងរោងការរបស់យើងហ្នឹងមានមនុស្សប្រមាណអ្នកដែលចូលរួមសួរថាយើងឯណាទៅចាំយើងឯណាទៅដឹងថាមានមនុស្សប្រមាណអ្នកចូលរួមពិធីមង្គលការរបស់យើងអ្នកទាំងអស់នេះអាចដឹងឧទាហរណ៍ថាគេឆ្លើយសួរអ្នកទាំងអស់គ្នាវិញអ្នកទាំងអស់គ្នាដឹងហ៎ថាមានមនុស្សប្រមាណអ្នកចូលរួមពិធីមង្គលការរបស់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាមិនចេះទេមិនចាំទេហើយព្យាយាមឆ្លើយថាអូមានប៉ុណ្ណេះអ្នកប៉ុណ្ណោះអ្នកខុសការពិតអញ្ចឹងខ្ញុំបកទៅកន្លែងដើមវិញថារក្សាភាពទៀងត្រង់តែងតែល្អជាងមិនត្រង់ខ្ញុំសុខចិត្តឆ្លើយត្រង់ពីព្រោះខ្ញុំអត់ចាំមែនណាទៅដឹងថាមានមនុស្សប្រមាណអ្នកចូលរួមពិធីមង្គលការយើងខួរក្បាលយើងសម័យទៅដល់កន្លែងដែលរៀបរោងការនោះប៉ុន្តែការឆ្លើយគឺឆ្លើយថ្ងៃដែលយើងចុះសបុតអាពាហ៍ពិពាហ៍ទេអញ្ចឹងចម្លើយរបស់ខ្ញុំគិតថាបែបវា logic ដែរគឺគេសួរបែបហ្នឹងខ្ញុំគ្រាន់តែឆ្លើយថាមានសាច់ញាតិទាំងសងខាងចូលរួមអត់ចាំប្រមាណអ្នកទេនេះជាចម្លើយរបស់ខ្ញុំដែលខ្ញុំត្រៀមចិត្តត្រៀមកាយពីផ្ទះរួចស្រេចថានឹងឆ្លើយអញ្ចឹងហើយសរុបមកក្នុងចម្លើយក្នុងសំណួរដែលខ្ញុំត្រៀមពីផ្ទះគឺមាន2ចេញដែលខ្ញុំគិតថាគេនឹងសួរខ្ញុំហើយជាកន្លែងបញ្ហារបស់ខ្ញុំគឺត្រង់ហ្នឹងទី1ឈ្មោះកូនមានបញ្ហាតាំងពីដើមច្រកដើមទីបន្ទាប់មកគេសួរទៀតតែយើងត្រៀមចម្លើយរួចស្រេចទី2គឺមានមនុស្សប៉ុន្មានអ្នកចូលរួមពិធីមង្គលការមានណាចាំទេណាចាំឧទាហរណ៍ធ្វើ10តុឬក៏20តុ30តុមិនមែនភ្ញៀវមកទាំងអស់ណាអញ្ចឹងអាហ្នឹងគូក្បាលយើងគិតទៅលើពិធីមង្គលការប៉ុន្តែគេសួរក្នុងថ្ងៃដែលចុះអតាសិវិលទេគេនិយាយក្នុងថ្ងៃអតាសិវិលនោះពួកយើងបានឆ្លើយនៅក្នុងអតាសិវិលទេគេសួរថ្ងៃណាការហ្នឹងយើងមិនមែនឆ្លើយថ្ងៃរៀបរោងការណាយើងឆ្លើយនៅថ្ងៃដែលចុះអតាសិវិលអញ្ចឹងការចុះអតាសិវិលវាប្រតិគ្នាដូចច្រឡំគ្នាអញ្ចឹងយើងស្ដាប់មើលទៅគេសួររៀបការថ្ងៃណាហើយយើងឆ្លើយថ្ងៃចុះអតាសិវិលហេតុអីពីព្រោះមុននឹងខ្ញុំដាក់ពេលរៀបឯកសារអស់នេះគឺខាងអ្នករៀបចំឯកសាររបស់ខ្ញុំហ្នឹងគឺគេប្រាប់ថាខាងអាមេរិកនេះគេយកថ្ងៃចុះអតាសិវិលបាទប៉ុន្តែខ្ញុំយល់ថាមួយទៀតនោះគឺដោយសារតែថ្ងៃរៀបរោងការវាអត់មានជាអ្វីដែលជាផ្លូវការទេវាគ្រាន់តែជាប្រពៃណីទំនៀមទម្លាប់របស់ជនជាតិយើងក៏ប៉ុន្តែការចុះអតាសិវិលជាលក្ខណៈឯកសារផ្លូវច្បាប់របស់យើងអញ្ចឹងយើងមានក្រដាស់ផុសតាងបញ្ជាក់ថ្ងៃណាអញ្ចឹងយើងយកឆ្លើយថ្ងៃហ្នឹង
ហើយអ្នកដែលធ្លាក់ជាមួយខ្ញុំដែលខ្ញុំនិយាយមុននោះគឺដោយសារតាសវិលនឹងដែរបាទបទពីនឹងដែរគឺខ្ញុំចាំបានថាដូចជាគាត់មិនធ្វើរៀបការជាមួយគ្នាយូរឆ្នាំហើយប៉ុន្តែគាត់បានអត់បានចោចតាសវិលមួយគ្នាទេរហូតដល់ជាប់ឆ្នោតជាប់អីហើយគៀកថ្ងៃអីហើយបានគាត់ទៅនឹងធ្វើសវត្ថអាពាហ៍នោះបាទអញ្ចឹងជាកន្លែងនេះជាគោលការណ៍របស់គេគឺតែជាគោលការណ៍របស់គេឲ្យគេ reject ចោលតែម្ដងខ្ញុំឃើញគាត់ទៅទាំងទឹកមុខសពសពូនខ្ញុំពិតជាសង្វេគគាត់មែនទែនដែលយើងជាប់ឆ្នោតមានភ័ព្វសំណាងជាប់ក្នុងចំណោមមនុស្សរាប់រយពាន់សែនអ្នកលានអ្នកមិនដឹងថាលានអត់ទេតែច្រើនណាស់ហើយគាត់មានសំណាងជាប់បានលេខរៀងទៀតហើយរៀបចំឯកសាររហូតមកដល់ដំណាក់កាលសម្ភាសតាក់តែនឹងបន្តិចហើយធ្លាក់គឺពិតជាសោកស្ដាយមែនទែនបាទអញ្ចឹងសរុបមកវិញគឺដំណើរការសម្ភាសរបស់ខ្ញុំមានឧបសគ្គមួយចំនួនដោយដែលខ្ញុំបាននិយាយអញ្ចឹងគឺតាំងពីចូលច្រកទីទ្វារដំបូងគឺឈ្មោះកូនគេផាត់យើងចេញអញ្ចឹងក៏ជាកង្វល់ចូលទៅដល់ក្នុងយើងឆ្លើយខុសខ្លះហើយសំណួរខ្លះគឺយើងមិនដឹងតែម្ដងហើយសំណួរខ្លះក៏គេឆ្លើយចំដល់បញ្ហារបស់យើងទៀតអញ្ចឹងតែយើងខ្លួនឯងយើងច្បាស់ខ្លួនឯងអញ្ចឹងពេលខ្លះវាកាត់បន្ថយភាពភ័យខ្លាចនោះពីព្រោះពេលដែលយើងកុហកគេច្រើនយើងអាចនឹងមានអារម្មណ៍មួយភ័យខ្លាចប៉ុន្តែអ្វីដែលខ្ញុំជាបញ្ហារបស់ខ្ញុំមិនបញ្ហាជាបញ្ហាប៉ុន្តែយើងអត់តាំងចិត្តកុហកវាជាការពិតវាអញ្ចឹងវាការពិតអញ្ចឹងយើងឆ្លើយតាមការពិតទៅគេប្រហែលជាអាចទទួលយកបានអញ្ចឹងក៏ទទួលបានលិខិតកណ្ដាស់ទទួលវីសាពណ៌ផ្ទៃមេឃមួយគឺគេ contract របស់យើងទាំងប្តីទាំងប្រពន្ធក៏អរគុណ thank you គេទៅបាទ thank you គេទៅអរគុណគេហើយក៏ទៅចេញមកវិញទាំងអារម្មណ៍រីករាយសប្បាយចិត្តរំភើបខ្លាំងមែនទែនហើយងាកមកមើលម្ដាយខ្ញុំដែលរងចាំនៅខាងក្រៅនោះវិញក៏គាត់បារម្ភដែរថាចូលទៅយូរម្លេះហើយមានអ្នកខ្លះចេញទៅសម្ភាសហ្នឹងចេញពីសម្ភាសហ្នឹងធ្លាក់ដល់ទៅ2 3នាក់ណោះបាទគ្រួសារហ្នឹងមួយអ្នកសម្ភាសទីសាគូទៅដឹងនោះមួយអង្គុយជាប់ខ្ញុំទាំងអស់សតតែធ្លាក់អញ្ចឹងម្ដាយនៅក្រៅនោះក៏គាត់បារម្ភជួសខ្ញុំទៅទៀតបាទប៉ុន្តែបន្ទាប់ពីចេញមកប្រពន្ធខ្ញុំក៏កូនវាញ៉ៃញ៉ៃផងកូនយើង3ហើយវាប្រឡែងគ្នាវាមិននៅមិនសុខប្រពន្ធក៏មួម៉ៅខ្លាចខ្លះហើយចេញទៅម្ដាយឃើញមុខប្រពន្ធមួម៉ៅអញ្ចឹងទៀតគឺគាត់រត់តែបារម្ភថាអូមិនបានមុខកញ្ញើអញ្ចឹងគាត់ភ័យដែរតែបន្ទាប់ពីខ្ញុំទោះបីជាមិនក៏ដោយរឿងមិនក៏នៅតែញឹមដោយសារតែយើងបានជាប់ហើយជោគជ័យហើយបាទអញ្ចឹងក៏សប្បាយចិត្តទៅអូខេអញ្ចឹងវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នាអាចទទួលយកបានអំពីមេរៀនដែលពិបាកខ្ញុំទទួលបានក៏ដូចជានីតិវិធីល្អមួយចំនួនតូចដែលខ្ញុំបានធ្វើគឺអ្នកទាំងអស់ត្រៀមទៀតទៅបាទដើម្បីឲ្យវាមានភាពល្អប្រសើរជាងខ្ញុំបាទអញ្ចឹងអរគុណច្រើនសង្ឃឹមថាបានជួបគ្នានិងអ្នកទាំងអស់គ្នាជួយចុច Subscribe Channel របស់ខ្ញុំដើម្បីទទួលវីដេអូក្រោយទៀតអរគុណច្រើនជម្រាបលា